ជំរាបសួរអស់លោកលោកស្រីប្រិយមិត្តដែលកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វត្តសុខវយោ បេតការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃត្រង់នេះព្រះមហាក្សត្រលោកឈ្មោះអតីតផ្កាយ២ម្នាក់ចេញពីក្របខ័ណ្ឌក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យមន្ត្រីរាជការកាន់មុខតំណែងលើសពី១ឡើយសហភាពសហព័ន្ធយុវជនកម្ពុជានឹងរៀបចំសកម្មភាពរៃអង្គាសថវិកាជួយដល់កុមារកំព្រារកឃើញសាកសពប្រាំអ្នកបន្ថែមក្នុងគ្រោះថ្នាក់ធ្លាក់យន្តហោះត្រេនអេស៊ីសរុបអមរិកអញ្ជើញលោកស៊ីជីនពីងនិងលោកស៊ីនស៊ូអាបេសម្រ
នៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO FM ព័ត៌មានជាតិ ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះបាទបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជក្រឹត្យលុបឈ្មោះលោកកឹមម៉ារិនថាអតីតឧត្តមសេនីយ៍ទ័ពផ្កាយ 2ចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទហើយលោកកឹមម៉ារិនថា ដែលជានាយទាហានជាន់ខ្ពស់នៃកងយុទ្ធពលខេមរភូមិន្ទត្រូវបានគេដឹងថាជាប់ចោទពីបទសម្លាប់ប្រពន្ធនិងកូនស្រីចុងរបស់ខ្លួនកាលពីដើមឆ្នាំ 2005កន្លងទៅនេះខុនសុភ័ក្ររាយការណ៍ព័ត៌មានបន្ថែម អតីតឧត្តមសេនីយ៍ទ័ពផ្កាយ 2លោកកឹមម៉ារិនថាដែលជានាយទាហានជាន់ខ្ពស់នៃកងយុទ្ធពលខេមរភូមិន្ទត្រូវបានព្រះមហាក្សត្រទ្រង់បានចេញព្រះរាជក្រឹត្យលុបចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទហើយ លោកកឹមម៉ារិនថាត្រូវបានគេដឹងថាជាប់ចោទពីបទសម្លាប់ប្រពន្ធនិងកូនស្រីចុងរបស់ខ្លួនកាលពីដើមឆ្នាំ2014កន្លងទៅនេះព្រះរាជក្រឹត្យព្រះមហាក្សត្រចុះថ្ងៃទី 24 ខែធ្នូឆ្នាំ2014បានត្រាប់បង្គាប់ឲ្យលុបឈ្មោះលោកកឹមម៉ារិនថាចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទហើយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជាអ្នកទទួលបន្ទុកអនុវត្តព្រះរាជក្រឹត្យនេះចាប់ពីថ្ងៃប្រហោះលេខានេះតទៅ សូមជម្រាបជូនថាលោកកឹមម៉ារិនថាអតីតឧត្តមសេនីយ៍ទ័ពផ្កាយ 2និងជាអគ្គនាយកក្រុមហ៊ុនដឹកអ្នកដំណើរឈ្មោះ GST ត្រូវបានចាប់ចោតពីបទសម្លាប់ប្រពន្ធឈ្មោះវ៉ារីអាយុ30ឆ្នាំនិងកូនស្រីចុងឈ្មោះកឹមថាវជ្ជដាអាយុ6ឆ្នាំបើតាមការអង្គពីសមត្ថកិច្ចឲ្យដឹងថាអតីតឧត្តមសេនីយ៍ទ័ពផ្កាយ 2រូបនោះបន្ទាប់ពីបានសម្លាប់ប្រពន្ធនិងកូនរួចហើយនោះក៏បានប្រើកលល្បិចដឹកសាកសពយកទៅផ្លុងចោលនៅជ្រោះពេជ្រញិល ប៉ុន្តែក្រោយមកសមត្ថកិច្ចបានរកឃើញសាកសពទាំងពីរនាក់ម្ដាយនិងកូនរួចស្រាវជ្រាវដឹងថាលោកកឹមម៉ារិនថាជាអ្នកសម្លាប់បច្ចុប្បន្ននេះជនជាប់ចោទពីបទសម្លាប់ប្រពន្ធនិងកូនដែលជាអតីតឧត្តមសេនីយ៍ទ័ពផ្កាយ 2លោកកឹមម៉ារិនថាកំពុងត្រូវបានជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរ ដើម្បីគ្រប់គ្រងដល់កំណែតម្រង់របស់រាជរដ្ឋាភិបាលអាណត្តិទី5ឲ្យបានស៊ីជម្រៅក្រសួងមហាផ្ទៃមិនអនុញ្ញាតឲ្យមន្ត្រីរាជការស៊ីវិលទាំងអស់កាន់មុខតំណែងលើសពី1ឡើយនេះបើតាមការអំពាវនាវដល់អគ្គនាយកក្រសួងស្ថាប័នផ្សេងៗពីសំណាក់លោកសកសេថារដ្ឋលេខាធិការក្រសួងមហាផ្ទៃចុះថ្ងៃទី5ខែកុម្ភៈឆ្នាំ2005ចេញសុចិតារាយការណ៍ព័ត៌មាននេះ លោកសកសេថារដ្ឋលេខាធិការក្រសួងមហាផ្ទៃបានថ្លែងនៅក្នុងលិខិតស្ដីពីការជ្រើសរើសមុខតំណែងរបស់មន្ត្រីរាជការស៊ីវិលនៃក្រសួងមហាផ្ទៃថាយោងតាមព្រះរាជក្រឹត្យចុះថ្ងៃទី 2ខែតុលាឆ្នាំ2014បានចែងថាមន្ត្រីរាជការស៊ីវិលមិនត្រូវអនុញ្ញាតឲ្យកាន់មុខតំណែងមានលក្ខណៈអចិន្ត្រៃយ៍លើសពី1មុខតំណែងឡើយទោះក្នុងក្រសួងស្ថាប័នតែមួយឬផ្សេងគ្នានៅក្នុងលិខិតរបស់លោកសកសេថាក៏បានឲ្យដឹងទៀតថាដើម្បីអនុវត្ត
ដែលខ្លួនកំពុងធ្វើនាពេលបច្ចុប្បន្នក្នុងន័យនេះដើម្បីទុកលទ្ធភាពជូនមន្ត្រីរាជការស៊ីវិលផ្សេងទៀតអាចកាន់មុខតំណែងដែលនៅទំនេរសូមបញ្ជាក់ថាព្រះរាជក្រឹត្យថ្មីស្តីពីគោលការណ៍រួមនៃការរៀបចំមុខងារសាធារណៈរបស់រដ្ឋត្រូវបានប្រកាសឲ្យប្រើប្រាស់កាលពីថ្ងៃទី2ខែតុលាឆ្នាំ2019កន្លងទៅព្រះរាជក្រឹត្យនេះរៀបចំឡើងក្នុងគោលបំណងគាំទ្រដល់កម្លាំងទម្រង់ស៊ីជម្រៅរបស់រាជរដ្ឋាភិបាលនិងដើ
สหภาพสหปอนยุวชนกัมพูชีนั่งเรียบจอมสกรรมภาพเรื่องเกี่ยมูลนิธิสิกดายสลังในทั้งไงตีดับมุ้ยดอลทั้งไงตีดับใบไข่กบเพะขนมกุลบ่มน้องช่วยดอลกบมากบเปรี้ยกบมาเมียนตุกเมรุเอตนั่งกบมาโกทล้องจีดามรีกาปอดเมียนดอยเลี้ยงทีดา ย้อนตามลิขิตอัมพิวนิวระบบสหภาพสหปอนยุบจนกัมพูชีบันเอกดังแท้สหภาพสหปอนยุบจนกัมพูชีนั่งเรียบจำสกรรมภาพไรอังกีมูลนิธิในสิกดายสลังในทั้งไงติดดับมวยคายกุมแพะดับทั้งไงติดดับใบคายกุมแพะการไรอังกีนี้สำหรับจุดดอลกบมากัมพีกบมาตกเมรุเอตนั่งกบมาเกาทล้องจำนวนใบร้อยห้าสิบเนี้ยกบโป๊กสนะในบนดอลกบมากัมพีกินแข็งบนดอลกบมากัมพีจะโรยจงหวานนั่งบนดอลกบมากลับบุญแต่สถานในขนมริทนีพนมเปญนั่งปรับตัวในทั้งไงติดดับบุญคายกุมแพะจิตทั้งไงบนในสิกดายสล
ទីមួយជួយដល់មជ្ឈមណ្ឌលកុមារកំព្រាដែលរៀបរាប់ខាងលើកំពុងតែជួបប្រទះនឹងខ្វះខាតទាំងធនធានថវិកានិងសម្ភារៈសម្រាប់ទ្រទ្រង់ការចំណាយនាពេលបច្ចុប្បន្នទី២លើកទឹកចិត្តកុមារទីទាល់ក្រកម្ពុជាគ្រប់រូបឲ្យមានក្តីសង្ឃឹមក្នុងជីវិតនិងខិតខំប្រឹងប្រែងរៀនសូត្រដើម្បីក្លាយខ្លួនជាសិស្សល្អពលរដ្ឋល្អនិងជាធនធានដ៏មានសក្តានុពលសម្រាប់ការចូលរួមចំណែកក្នុងការកសាងសង្គមជាតិនិងសកម្មភាពជាឧត្តមប្រយោជន៍
ដែលបានចូលរួមក្នុងពិធីបុណ្យសពរបស់ជាតិថ្ងៃចុងចាំអំពីការស្រឡាញ់ទឹកចិត្តសប្បុរសធម៌ចំពោះកុមារហើយនឹងគោរពកតញ្ញូធម៌ចំពោះលោកអ្នកមានគុណដែលបានលះបង់និងជំនះនៅរាល់ការលំបាករបបែបយ៉ាងដើម្បីបុត្រធីតា រីឯអាញាធរអប្សរាវិញបានខាត់ខ្លួនស្ត្រីជនបរទេសសញ្ជាតិអាមេរិកពីអ្នកទៀតហើយពាក់ព័ន្ធទៅនឹងការលួចថតរូបអក្រាតនៅក្នុងប្រាសាទបុរាណខ្មែរកាលពីថ្ងៃសុក្រនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់អាញាធរអប្សរាកាលពីថ្ងៃទី6ខែកុម្ភៈបាទសាវិសាលរីកាព័ត៌មានបន្តយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អាញាធរអប្សរាចុះថ្ងៃទី6ខែកុម្ភៈបានដឹងថា អាញាធរអប្សរាដោយមានកិច្ចសហការជិតស្និទ្ធជាមួយនឹងអង្គភាពនគរបាលទេសចរប្រចាំខេត្តសិមរាបនិងអង្គភាពនគរបាលការពារបេតិកភណ្ឌប្រចាំខេត្តសិមរាបបានធ្វើការទប់ស្កាត់សកម្មភាពថតរូបអាក្រាតកាយនៅវិលីមងដល់ព្រឹកថ្ងៃទី6ខែកុម្ភៈក្នុងបរិវេណប្រាសាទប្រខ័នរបស់ភ្ញៀវទេសចរបរទេសស្រ្តីពីរនាក់អ្នកទាំងពីរនាក់នោះគឺម្នាក់មានអាយុ22ឆ្នាំនិងម្នាក់ទៀតមានអាយុ20ឆ្នាំ អាញាធរអប្សរាបានបន្តថាភ្ញៀវទេសចរទាំងពីរនាក់នេះគឺបានសារភាពទទួលស្គាល់ថាខ្លួនពិតជាមានកំហុសដោយបានប្រព្រឹត្តសកម្មភាពថតរូបអាក្រាតពិតប្រាកដមែនអ្នកទាំងពីរត្រូវបានបញ្ជូនទៅអង្គភាពនគរបាលទេសចរប្រចាំខេត្តសៀមរាបក្រោយពីការឃាត់ខ្លួនគួររំលឹកថាថ្មីៗនេះអាញាធរកម្ពុជាបានសម្រេចបណ្តេញបុរសជនជាតិបារាំងបីនាក់ចេញពីប្រទេសបន្ទាប់ពីតុលាការខេត្តសៀមរាបរកឃើញថាពួកគេទាំងបីនាក់នោះបានធ្វើសកម្មភាពថតអាក្រាតកា
ពីនេះជាប្រាក់ចំនួន1លានរៀលនិងហាមមិនអោយស្នាក់នៅក្នុងប្រទេសកម្ពុជារយៈពេល4ឆ្នាំ គូបញ្ជាផងដែរថាការចាប់ខ្លួនជនបរទេសលួចថតរូបអាក្រាតនេះគឺធ្វើឡើងជាបន្តបន្ទាប់ក្រោយពីលេចឮមានព័ត៌មានរូបអាក្រាតជាច្រើនថតនៅប្រាសាទខ្មែរនិងត្រូវបានបង្ហោះនៅលើគេហទំព័រ យើងចាប់អារម្មណ៍ទៅលើក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុវិញម្ដងគឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានប្រកាសពីការប្រើគោលការណ៍ថ្មីនោះគឺទូទាត់លុយឧបត្ថម្ភជូនមន្ត្រីរាជការក្រៅពីប្រាក់ខែតាមប្រព័ន្ធធនាគារមន្ត្រីជាន់ខ្ពស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានឲ្យដឹងថាការប្រើគោលការណ៍នេះគឺដើម្បីជំរុញការគ្រប់គ្រងចំណាយថវិកាប្រកបដោយតម្លាភាពប្រសិទ្ធភាព កណ្ដាលនយោបាយភាពនិងអភិបាលកិច្ចល្អបាទស្ដាប់ខុនសុភៈរាយការណ៍ព័ត៌មានលម្អិតមន្ត្រីចឹងខ្ពស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានប្រកាសថាក្រសួងនឹងប្រើគោលការណ៍ថ្មីទូទាត់ប្រាក់ឧបត្ថម្ភជូនមន្ត្រីរាជការក្រៅពីប្រាក់ខែតាមប្រព័ន្ធធនាគារលោកអៀងសុនលីអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមានប្រសាសន៍កាលពីថ្ងៃទី5កុម្ភៈក្នុងពិធីផ្សព្វផ្សាយខ្លឹមសារន
ลูกอิงสุนลีอนุรัติคาธิการกระทรวงเศรษฐกิจนิรันดร์วัฒน์ออยดังท่าบรรจบปีกระทรวงบานาเชนเนกาในวัดกูการทมินิคือกระทรวงมาดูเจ้าเนื้อในยุคธานเบล่าระบอบแกนในยุคธานรัตนากิจิตนำใบกำหนดบันทากาตุตรวจครบประเภทจูเนตตุลพอลคืออนุวัตตามประปอนธนิกีแต่มือกุดโปลคือปมินกาบาปดอลจิสัจประนุตี.
ជាមួយគ្នានេះក៏មានប្រាក់ឧបត្ថម្ភផ្ទាល់របស់មន្ត្រីរាជការនោះមានដូចជាបុព្វលាភលាភការប្រាក់បំណាច់ប្រាក់សង្គមកិច្ចប្រាក់ឧបត្ថម្ភប្រាក់មកបន្ថែមប្រាក់ប៉ះប៉ូវនានានិងអត្ថប្រយោជន៍បន្ថែមនិងប្រាក់ឧបត្ថម្ភផ្សេងៗជាពិសេសការទូទាត់ប្រាក់បេសកកម្មផងដែរទោះជាយ៉ាងណាក្តីក្រៅពីការផ្ដល់ប្រាក់ឧបត្ថម្ភជូនមន្ត្រីរាជការតាមប្រព័ន្ធធនាគារកន្លងមកក្រសួងសេដ្ឋកិច្ចបានបើកប្រាក់បៀវត
ដែលជាជំហានទៅលុបបំបាត់អំពើប្រលួយការលួចបន្លំប្រាក់ខែដោយប្រើប្រាស់ឈ្មោះខ្មោចនោះយើងចាប់អារម្មណ៍ចំពោះលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រមានដល់មន្ត្រីថ្នាក់ដឹកនាំនៅថ្នាក់ក្រោមជាតិឲ្យបញ្ឈប់ការយកសាច់ញាតិធ្វើការនៅក្នុងមុខងារសំខាន់ៗ ការប្រកាសព្រមានបែបនេះគឺបានធ្វើឡើងនៅក្នុងសិក្ខាសាលាស្តីពីការរៀបចំផែនការសកម្មភាពនិងថវិកាឆ្នាំ2015ការពីថ្ងៃទី5កុម្ភៈយោងតាមការជួបផ្សាយនៅលើគេហទំព័រអគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងដែរថាលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានព្រមានថាមន្ត្រីថ្នាក់ដឹកនាំនៅថ្នាក់ក្រោមជាតិត្រូវតែបញ្ឈប់ជាបន្ទាន់ការជ្រើសរើសយកបងប្អូនសាច់ញាតិជិតស្និទ្ធរបស់ខ្លួន ដែលគ្មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ឲ្យចូលបម្រើការងារតាមមុខងារសំខាន់ៗក្នុងអង្គភាពជំនាញដែលទង្វើនេះអាចនឹងបង្កឲ្យមានការរាំងស្ទះទៅដល់ដំណើរការអភិវឌ្ឍន៍នានានៅក្នុងថ្នាក់មូលដ្ឋានបាទយើងបន្តទៅលើព័ត៌មានជាតិមួយទៀតគឺរដ្ឋបាលខេត្តបន្ទាយមានជ័យសហការជាមួយទីភ្នាក់ងារកោត្រារបស់ប្រទេសកូរ៉េបានផ្ដួចផ្ដើមរៀបចំពិធីបុណ្យចម្បើងជាលើកដំបូងនៅក្នុងខេត្តបន្ទាយមានជ័យចាប់ផ្ដើមពីថ្ង
lưng lục ôm rệt trái. Bạn ở đằng đài thà bị thi bôn chồng bà ni, cứ chỉ cả cổ lại bị thi bôn đại liên, hai cả rịp chọn bị thi ni, kê dọc chồng bằng từ cái chân này chi vật thậu này ni, đầm bây tiệm tiên nhận tổ sân nạp hồng đại. Cả rịp chọn bật cá bị thi bôn chồng bà ni, cứ đầm bây lực cầm bố kê đầm nát và bật thuộc máy lực cầm bố cả thuốc cả sự cắm, nâng đầm bây tiên dọc nhiều tế cho chạy đầm. Bạn tệ tờ nông bộ đồng minh đi bằng thám dương nâng miên sẽ kể rơi ca bước đá bị khuôn sắp hết, nơi khẩn nông nơi tì hẹt ca xong khán nơi bê lập bằng tài chân đi. Bố đồng minh rõ hả? Bạn lộ, mình nơi khẩn nông vật chủ khám ai ổn trẻ chít vì dô ác ẩm. Đài lạc nhạc bạc làn krong xa thử nạ rồi bọc xa lạ đi thân đi phần nông bênh bà màn bị buôn tập bàm nẹ bàn xâm ra chất chụp thư vừa cá, bần tố bì bụ kê bàn tìm tìa bạc bà thóm tại mặt bàn xâm rạch. Nhi bà tàm cả bàn chở đăng bì xâm nạ nẹ nông bìa xa lạ đi thân đi phần nông bênh, bạc lùm ạc bộ đồ miên đòi than rợi xa mây. អ្នកបើកបររថយន្តក្រុងសាធារណៈរបស់សាលារាជធានីភ្នំពេញប្រមាណ4ទៅ5នាក់ក្នុងចំណោមដប់មួយនាក់ដែលបានធ្វើកតកម្មទៀនទាតម្លើងប្រាក់ខែនាពេលកន្លងមកបានសម្រេចចិត្តលាឈប់ពីការងារហើយនេះបាទតាមសម្ដីរបស់លោកឡងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញដែលបានប្រាប់មកវិទ្យុវិយោការពីថ្ងៃទី7ខែកុម្ភៈនេះ ជាអត់មានឈប់ខ្លះបាទតែខ្ញុំអត់តាមបានចំណូលប្រមាណលើអត់បានចាំរបាយការណ៍ទេស្គាល់ថាមានតែឈប់ខ្លះដូចជាឈប់បើជាបួនកណ្ដាលដែរបាទឈប់បួនកណ្ដាលនឹងខ្លះគេរសើការឯកជនវិញខ្លះគេនេះវិញបាទកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2015អ្នកបើកឡានក្រុងសាធារណៈរបស់សាលារាជធានីភ្នំពេញចំនួន11នាក់នៅសួនច្បារមាត់ទន្លេទល់មុខផ្សាររាត្រីធ្វើកតកម្មមិនព្រមបើកឡានដើម្បីទាមទារឲ្យសាលារាជធានីភ្នំពេញដំឡើងប្រាក់ឧប
ដោយសារតែរថយន្តក្រុងធ្វើកោតកម្មទាមទារប្រាក់ឧបត្ថម្ភបន្ថែមសាលារាជធានីភ្នំពេញក៏បានចាត់ឲ្យមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញសហការជាមួយនឹងរដ្ឋកោស្វ័យយ័តរថយន្តក្រុងបញ្ជូនអ្នកបើកបរថ្មីចំនួន11នាក់ដើម្បីធ្វើការជំនួសបន្តហសន្នផងដែរជាមួយគ្នានេះសាលារាជធានីភ្នំពេញក៏បានបញ្ជាក់ទៀតថាការដំណើរការសេវាឡានក្រុងសាធារណៈនេះសាលារាជធានីភ្នំពេញសុខចិត្តចេញខាត់ទាំងស្រុងដែលមិនទទួលបានប្រ
ដោយមិនមានកិច្ចសន្យាឬលក្ខន្តិកៈណាមួយជាមួយសាលារាជធានីភ្នំពេញឡើយ ព័ត៌មានជាតិចុងក្រោយសម្រាប់ថ្ងៃនេះមន្ត្រីពន្ធនាគារមួយរូបសុំមិនបញ្ចេញឈ្មោះបានថ្លែងបញ្ជាក់ប្រាប់អង្គភាពហ្វ្រេនញូថាការពីម៉ោង 7:30 ព្រឹកថ្ងៃទី 7ខែកុម្ភៈឆ្នាំ 2015នេះឪពុកម្ដាយរបស់លោកថោងសរ៉ាត់បានចាក់ចេញពីពន្ធនាគារព្រៃសរហើយសូមបញ្ជាក់ថាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលីសុកលេងបានចេញដីកាបញ្ជាឲ្យដោះលែងឪពុកម្ដាយឧកញ៉ាថោងសរ៉ាត់ ការចេញដីកាបញ្ជាឲ្យមានការដោះលែងឪពុកម្ដាយឧកញ៉ាថោងសរ៉ាត់ធ្វើឲ្យមានការភ្ញាក់ផ្អើលនិងងឿងឆ្ងល់យ៉ាងខ្លាំងទៅលើបញ្ហាដ៏រសើបនេះ
ការពីថ្ងៃទី6ខែកុម្ភៈសមត្ថកិច្ចជាន់ខ្ពស់ក្រុងភ្នំពេញមួយរូបបានបញ្ជាក់ថាដីកាបញ្ជាឲ្យដោះលែងបានបញ្ជូនទៅដល់ធនាគារប្រៃសណឲ្យឪពុកម្ដាយលោកថោងសរ៉ាត់ឈ្មោះថោងចម្រើននិងអ្នកស្រីកៅសេរីត្រូវដោះលែងនៅថ្ងៃទី7ខែកុម្ភៈនេះ តើក្រុមហ៊ុនរបស់អ្នកកំពុងតែស្វែងរកសេវារក្សាទុកទិន្នន័យលើប្រព័ន្ធអ៊ីនធឺណិតឬតើលោកអ្នកចង់បានសេវាដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិហើយនៅតែទទួលបានការគ្រប់គ្រងក្នុងស្រុកដ៏ល្អបំផុតដែរឬទេ? EasyCom សំធ្វើការបង្ហាញនៅសេវាកម្មឲ្យបានខ្លោតថ្មីជាប្រព័ន្ធរក្សាទុកទិន្នន័យដំបូងបង្អស់នៅប្រទេសកម្ពុជាដែលផ្ដល់សេវាកម្មគ្រប់គ្រងក្នុងស្រុកសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ ព័ត៌មានអន្តរជាតិយោងតាមសារព័ត៌មានឆាណែលញូអេស៊ីចេញផ្សាយនៅថ្ងៃអាទិត្យទី8កុម្ភៈបានបានដឹងថាក្រុមអ្នកជំនាញបានរកឃើញសាកសពធ្លាក់សាកសពធ្លាក់យន្តហោះត្រេនអេស៊ី5អ្នកបន្ថែមទៀតហើយគូបញ្ជាក់ថាកាលពីថ្ងៃសុក្រក្រុមអ្នកជំនាញបានបញ្ជាក់ថាអ្នកស្លាប់ដោយសារការធ្លាក់យន្តហោះនេះបានកើនឡើងដល់ចំនួន35អ្នក យ៉ាងហោចណាស់មនុស្សបួននាក់បានស្លាប់បាត់បង់ជីវិតនៅកូម៉ាពីរនាក់បានរងរបួសក្រោយពីមានហេតុការណ៍បាញ់ប្រហារមួយបានកើតឡើងកាលពីថ្ងៃទី7កុម្ភៈនៅក្នុងផ្ទះមួយនៅភូមិខាងលិចនៃរដ្ឋអាឡង់តាសហរដ្ឋអាមេរិកនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មាន Channel News Asia ចេញផ្សាយនៅថ្ងៃទី7ខែកុម្ភៈក្រោយពីបាញ់សម្លាប់ជនរងគ្រោះមួយបុរសដែលជាខ្មាំងកំភ្លើងបានបាញ់សម្លាប់ខ្លួនឯងជាក្រោយបើតាមប៉ូលីសក្នុងតំបន់បានរាយការណ៍ថាជនរងគ្រោះនៅក្នុងហេតុការណ៍បាញ់ប្រហារមានអាយុចន្លោះពី7ដល់មនុស្សពេញវ័យហើយជនរងគ្រោះទំនងជាក្រុមគ្រួសារតែមួយផងដែរប៉ូលីសដដែលបានបន្តថាមុនផ្ទុះអាវុធគេបានលឺសម្លេងឆ្លុះប្រកែកគ្នានៅក្នុងផ្ទះកើតហេតុដែលឡែកខ្មាំងកំភ្លើងគេនៅមិ
្ុវីយោ FM ចាប់អារម្មណ៍ទៅលើអង្គការសុខភាពពិភពលោក WHO រួមនឹងអង្គការសហប្រជាជាតិទទួលបន្ទុកគ្រប់គ្រងស្ថានភាពជំងឺអេបូឡាបានអំពាវនាវស្វែងរកមូលនិធិក្នុងការទប់ស្កាត់ប្រឆាំងជំងឺអេបូឡាខណៈដែលជំងឺដ៏កាចសាហាវនេះបាននឹងកំពុងផ្ទុះឡើងជាថ្មីនៅតំបន់អាហ្វ្រិកខាងលិចសម្រាប់ដំណើរការថវិកាក្នុងការទប់ស្កាត់ជំងឺអេបូឡារយៈពេល6ខែឆ្នាំ2015នេះគឺមានទំហំទឹកប្រាក់ប្រមាណជាង 1,000 លានដុល្លារបាទសាវិសាលរាយការណ៍ព័ត៌មានបន្ថែមមន្ត្រីជាន់ខ្ពស់អង្គការសហប្រជាជាតិនិងមន្ត្រីអង្គការសុខភាពពិភពលោកកាលពីថ្ងៃទី6ខែកុម្ភៈបានរួមគ្នាអំពាវនាវគៀកោរោគមូលនិធិសម្រាប់ប្រើប្រាស់ក្នុងការបញ្ចប់ការផ្ទុះឡើងនៃជំងឺអេបូឡាដោយការអំពាវនាវនេះគឺត្រូវបានធ្វើឡើងបន្ទាប់ពីទទួលបានសេចក្តីរាយការណ៍ថាករណីជំងឺនេះនៅតំបន់អាហ្វ្រិកខាងលិចកាលពីសប្តាហ៍មុនមានការកើនឡើងនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរលោកដាវីតណាបូរ៉ូបេសកជនពិសេសទទួលបន្ទុកកិច្ចការគ្រប់គ្រងស្ថានភាពជំងឺអេបូឡានៃអង្គការសហប្រជាជាតិបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅក្នុងប្រទេសស្វីសថាគិតចាប់ពីខែតុលាដល់ខែធ្នូឆ្នាំ2014ទឹកប្រាក់ប្រមាណជាង850លានដុល្លារសហរដ្ឋអាមេរិកត្រូវបានចំណាយលើការទប់ស្កាត់ប្រឆាំងទៅនឹងជំងឺមួយនេះលោកបន្ថែមថាដំណ័យសម្រាប់គម្រោងចាប់ពីខែមករាដល់ខែមិថុនាឆ្នាំ2015គឺតម្រូវការថវិកាសម្រាប់ប្រឆាំងនឹងជំងឺអេបូឡាមានទឹកប្រាក់ប្រមាណ 1,500 លានដុល្លារសហរដ្ឋអាមេរិកដោយបច្ចុប្បន្ននេះគឺនៅខ្វះប្រមាណជា 1,000 លានដុល្លារសហរដ្ឋអាមេរិកទៀតលោកណាបូរ៉ូបានបញ្ជាក់ទៀតថាវាគឺជាដំណើរការមួយដែលល្អប្រសើរណាស់ដែលយើងបានអនុវត្តប៉ុន្តែបញ្ហានៃការផ្ទុះឡើងនៅជំងឺអេបូឡានេះនៅតែជាក្តីបារម្ភនិងគំរាមកំហែងយ៉ាងខ្លាំងក្លាលោកបានសង្កត់ធ្ងន់ថាយើងត្រូវតែបន្តធ្វើការងារនេះដោយលំបាកលំបិនរហូតដល់ទីបញ្ចប់នៃជំងឺអេបូឡានិងការផ្ទុះជំងឺនេះត្រូវបានបញ្ចប់ជាស្ថាពរគូបញ្ជាក់ថាការពិពេលថ្មីៗនេះវ៉ាក់សាំងការពារជំងឺអេបូឡាបានចាប់ផ្ដើមធ្វើតេស្តនៅប្រទេសលីបេរីយ៉ាបន្ទាប់ពីបានសាកល្បងនៅប្រទេសអង់គ្លេសនិងសហរដ្ឋអាមេរិកទទួលបានលទ្ធផលវិជ្ជមានរួចមកសូមបញ្ជាក់ថាវ៉ាក់សាំងការពារជំងឺអេបូឡាគឺបានមកពីការសហការរវាងសហរដ្ឋអាមេរិកជាមួយនឹងប្រទេសលីបេរីយ៉ាប្រធានមិត្តជាទីគោរពយើងបន្តទៅលើព័ត៌មានអន្តរជាតិមួយទៀតគឺបន្ទាប់ពីប្រធានាធិបតីបារាំងលោក François Hollande និងអធិការបតីអាល្លឺម៉ង់លោកស្រី Angela Merkel បានទៅដល់ទីក្រុង Kiev នៃប្រទេសអ៊ុយក្រែនមកមេដឹកនាំប្រទេសទាំងពីរបានធ្វើដំណើរទៅទីក្រុង Moscow នៃប្រទេសរុស្ស៊ីកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2015ដើម្បីជួបពិភាក្សាជាមួយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ស្ដីពីបញ្ហាសន្តិភាពនៅក្នុងប្រទេសអ៊ុយក្រែនលើពីនេះទៅទៀតមេដឹកនាំទាំងពីរគឺលោក François Hollande និងលោកស្រី Angela Merkel បានស្នើផែនការសន្តិភាពជាថ្មីទៅប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បើតាមអ្នកនាំពាក្យប្រធានាធិបតីរុស្ស៊ីបាននិយាយថា
នៅក្នុងកិច្ចពិភាក្សានៅទីក្រុងមូស្គូអរិយៈពេលជាង4ម៉ោងនោះថ្នាក់ដឹកនាំទាំង3បានយល់ព្រមលើសេចក្តីព្រៀងនៃផែនការសន្តិភាពហើយតែលទ្ធផលជាក់លាក់នោះនៅមិនទាន់ឲ្យដឹងនៅឡើយទេបាទយើងងាកមកចាប់អារម្មណ៍ពីសហរដ្ឋអាមេរិកវិញគឺបើតាមការបញ្ជាក់ពីទីប្រឹក្សាសន្តិសុខជាន់ខ្ពស់របស់លោកអូបាម៉ាបានឲ្យដឹងថាសហរដ្ឋអាមេរិកបានអញ្ជើញប្រធានាធិបតីចិនលោកស៊ីជីនពីងនិងលោកនាយករដ្ឋមន្ត្រីជប
ែលមានអាមេរិកធ្វើជាម្ចាស់ផ្ទះបាទលំអិតព័ត៌មានដោយលៀងធីតាទីប្រឹក្សាសន្តិសុខជាន់ខ្ពស់របស់លោកអូបាម៉ាបាននិយាយការពីថ្ងៃសុក្រថាអាមេរិកបានអញ្ជើញមេដឹកនាំចិនលោកប្រធានាធិបតីស៊ីជីនពីងនិងមេដឹកនាំជប៉ុនលោកនាយករដ្ឋមន្ត្រីលោកស៊ីនស៊ូអាបេឲ្យធ្វើទស្សនកិច្ចផ្លូវរដ្ឋដ៏ធំមួយទៅកាន់សហរដ្ឋអាមេរិកនៅក្នុងទំនាក់ទំនងវែងឆ្ងាយរបស់យើងតាមរយៈប្រទេសក្នុងតំបន់ដ៏ធំមួយនេះខ្ញុំរីករាយនឹងប្រកាសថាយើងបានអញ្ជើញលោកស៊ីនស៊ូអាបេនិងលោកស៊ីជីនពីងឲ្យធ្វើទស្សនកិច្ចមកកាន់សហរដ្ឋអាមេរិកនេះជាសម្ដីទីប្រឹក្សាជាន់ខ្ពស់លោកអូបាម៉ាលោកស្រីស៊ូសាន់រៃលោកស្រីបានបញ្ជាក់ទៀតថាប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូនិងប្រធានាធិបតីកូរ៉េខាងត្បូងលោកស្រីប៉ាកុនហេក៏នឹងមកទស្សនកិច្ចនៅអាមេរិកក្នុងឆ្នាំនេះដូចគ្នាដែរដំណើរទស្សនកិច្ចលោកស៊ីជីនពីងនិងលោកអាបេត្រូវអញ្ជើញមកអាមេរិកក្រោយពីលោកអូបាម៉ាបានធ្វើដំណើរទៅកាន់ប្រទេសទាំងពីរបានបង្កើតឡើងដើម្បីបញ្ជាក់ថាយុទ្ធសាស្ត្ររវាងប្រទេសទាំងបីនៅតែស្ថិតនៅលើផ្លូវមួយឆ្ពោះទៅមុខជានិច្ចគូបញ្ជាក់ថាការប្រកាសរបស់អាមេរិកបែបនេះធ្វើឡើងបន្ទាប់ពីអាមេរិកនិងជប៉ុនបានឈានដល់ដំណាក់កាលនៃកិច្ចពិភាក្សាចុងក្រោយដ៏ធំមួយលើកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលវានឹងអាចភ្ជាប់ទៅប្រទេសផ្សេងទៀតជាច្រើនផងដែរគូក៏សម្គាល់ថាចាប់តាំងពីលោកអូបាម៉ាបានចូលកាន់តំណែងជាប្រធានាធិបតីអាមេរិកលោកបានដាក់ផែនការដើម្បីដកកងទ័ពអាមេរិកផ្នែកសេដ្ឋកិច្ចនិងធនធានមនុស្សចេញពីតំបន់សង្គ្រាមមជ្ឈមបូព៌ាដោយប្រើវិធីសាស្ត្រយ៉ាងណាធ្វើឲ្យមានការរីកចម្រើនជំនួសវិញប៉ុន្តែពេលខ្លះលោកក៏បានបន្សល់ទុកយុទ្ធសាស្ត្រនៃការផ្ដល់កងទ័ពជំនួយទៅកាន់តំបន់បះបោរមួយចំនួនដូចជាតំបន់សង្គ្រាមក្នុងប្រទេសសេរីសង្គ្រាមក្នុងប្រទេសអ៊ុយក្រែននិងបន្តដាក់យុទ្ធសាស្ត្រទៅលើបញ្ហាវិបត្តិសេដ្ឋកិច្ចក្នុងតំបន់អឺរ៉ុបជាដើមរួមបញ្ចូលទាំងអំពើវាយប្រហារថ្មីៗនេះផងដែរពីព័ត៌មានឧបត្ថម្ភដោយទីម៉ុងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ Easycom ជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VOA FM ជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 01637 71 71ប្រិយមិត្តជាទីមេត្រីលោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VFM បាទកម្មវិធីផ្សាយជាបន្តនេះគឺជានាទីហេតុការណ៍សំខាន់ហេតុការណ៍សំខាន់ថ្ងៃនេះគឺស្ដីពីខេត្តបន្ទាយមានជ័យរៀបចំពិធីបុណ្យចម្បាំងជាលើកដំបូងរៀបចំដោយខុនសុភ័ក្របន្តមកទៀតគឺជានាទីកសិកម្មស្ដីពីសារៈប្រយោជន៍នៃការដាំបន្លែលើប្រព័ន្ធទឹករៀបចំជូនដោយលៀងធីតាបាទហើយក្រៅពីនាទីកសិកម្មលោកនាងនឹងបានស្ដាប់បទយោការរៀបចំជូនដោយអមតៈស្ដីពីយុវជនកម្ពុជាពេញចិត្តចំពោះការរៀបចំព្រឹត្តិការណ៍បោះជំរំអន្តរជាតិប្រចាំឆ្នាំ2015ហើយនេះជុំបញ្ចប់កម្មវិធីព័ត៌មានថ្ងៃនេះខ្ញុំបាទនឹងសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VOA FM សិក្ដីជូនដំណឹងបន្ទាន់មន្ទីរពេទ្យ Wellmed Emergency យើងខ្ញុំសូមជម្រាបជូនដល់លោកលោកស្រីនិងសាធារណជនឲ្យបានជ្រាបថាដោយដបុលអាគីវេះកាត់របស់យើងត្រូវការជួសជុលជាបន្ទាន់ឲ្យបានមុនរដូវភ្លៀងមកដល់ដូច្នេះរាល់ការវេះកាត់ធំៗត្រូវបានផ្អាកជាបណ្ដាបណ្ដាមួយរយៈខ្លីចាប់ពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2015រហូតដល់ដើមខែមេសាឆ្នាំ2015សូមបញ្ជាក់ថាមន្ទីរពេទ្យនៅតែទទួលការព្យាបាលរបួសផ្សេងៗដូចជាការព្យាបាលរបួសតូចតាចដែលអាចព្យាបាលនៅក្នុងអាគារ OPD អាគារពិគ្រោះជំងឺក្រៅឆ្អឹងបាក់ដែលតម្រូវឲ្យព្យាបាលដោយមានសិលា retraction បាក់ឆ្អឹងបិទមុខដែលមិនមានភាពស្មុគស្មាញជំងឺភ្លាត់ឬថ្លោះសន្លាក់ដែលតម្រូវឲ្យធ្វើការទាញតម្រង់អ្នកជំងឺរងគ្រោះដោយសារមីននិងក្របមិនទាន់ផ្ទុះអ្នកជំងឺរងការប៉ះទង្គិចក្បាលដែលពុំមានរបួសស្មុគស្មាញដតីផ្សេងទៀតអ្នកជំងឺរបួសឆ្អឹងខ្នងតាមរយៈសេចក្តីជូនដំណឹងដូចបានជម្រាបជូនខាងលើនេះ
sống lâu lực sở đầy nâng sát thi ra nạ chấn từ tốt trí đẹp trí bỏ đầm miến, nâng sống chui thua cặp sập sai bắn tó để cả đánh án nước cửu. Rõ chùm ngó, rưu xâm nụp xem xến, sống rịch đi thua cặp tùm nẹ tùm nấu một cánh bất cử lực chùm đi rồi bao chân chống tám rì dạ. Lúc vị trạm bản đất ông bà rệt thá, vị trạm bản đất phân ách vẹt cặp tròn cấp búa, tôi rưu sập lệ. Sống đập tí, bây rơi mập thấy, bàm bùa rơi bát sập. Lực sở đầy íp hót, សូមអរគុណហេតុការសំខាន់រដ្ឋបាលខេត្តបន្ទាយមានជ័យសហការជាមួយទីភ្នាក់ងារកូត្រារបស់ប្រទេសកូរ៉េបានផ្ដួចផ្ដើមរៀបចំពិធីបុណ្យចម្បាំងជាលើកដំបូងនៅក្នុងខេត្តបន្ទាយមានជ័យចាប់តាំងពីថ្ងៃទី 6 ដល់ថ្ងៃទី 8 ខែកុម្ភៈ អភិបាលរងខេត្តបន្ទាយមានជ័យនិងជាអ្នករៀបចំព្រឹត្តិការណ៍ពិធីបុណ្យចម្បាំងលោកអ៊ុំរត្រីបានបញ្ជាក់ឲ្យដឹងថាពិធីបុណ្យចម្បាំងនេះគឺជាការក្រឡៃពីពិធីបុណ្យដាលៀនហើយការរៀបចំពិធីនេះគេយកចម្បាំងទៅកែច្នៃធ្វើជាវត្ថុនានាដើម្បីទាក់ទាញអ្នកទស្សនាផងដែរការរៀបចំព្រឹត្តិការណ៍ពិធីបុណ្យចម្បាំងនេះគឺដើម្បីលើកកម្ពស់កេរដំណែលវប្បធម៌ខ្មែរលើកកម្ពស់ការធ្វើកសិកម្មនិងដើម្បីទាក់ទាញភ្ញៀវទេសចរ
ជាមួយលោកអ៊ុំរិត្រីអភិបាលរងខេត្តបន្ទាយមានជ័យនិងជាអ្នករៀបចំព្រឹត្តិការណ៍ពិធីបុណ្យចម្បាំងនៅក្នុងនទីហេតុការណ៍សំខាន់ដូចតទៅជំរាបសួរលោកអ៊ុំរិត្រីបាទខ្ញុំសូមជំរាបជូនប្រិយមិត្តអ្នកស្ដាប់ថាលោកអ៊ុំរិត្រីគឺជាអភិបាលរងខេត្តបន្ទាយមានជ័យអរគុណចាលោកអ៊ុំរិត្រីដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុ VFM នៅក្នុងនទីហេតុការណ៍សំខាន់នៅថ្ងៃនេះលោកអ៊ុំរិត្រីបានតាមខ្ញុំដឹងខេត្តបន្ទាយមានជ័យមានការរៀបចំពិធីបុណ្យចម្បាំងដ៏ធំមួយដែលបានចាប់ផ្ដើមនៅថ្ងៃទី6ដល់ថ្ងៃទី8ខែកុម្ភៈឆ្នាំ2015នេះហើយព្រឹត្តិការណ៍នេះធ្វើឡើងក្រោមកិច្ចសហការរវាងរដ្ឋបាលខេត្តបន្ទាយមានជ័យនិងទីភ្នាក់ងារកោត្រារបស់ប្រទេសកូរ៉េលោកអ៊ុំរិត្រីជាសំណួរដំបូងរបស់ខ្ញុំខ្ញុំចង់ដឹងថាមូលហេតុអ្វីនាំឲ្យ
bao giờ những cái này các khi mà tôi tất bình bằng đấy thì chuyện bình thì tất bình bình bằng mới những hai thằng bình bà liếm anh bị chuyện của vót đó thì bà mở mở những sự bình bà liếm bà liếm chúng ta nằm bên chỗ này được cập biến riêng nhiên là tin những cái thịt vót ở bắc của đấy đại đầm này từ của đấy nó phải chăm được cam bị chia đại chỉ có cục công công không bị dơ bắc của đấy còn cái cam bị chia dơ đấy các bạn mà thực tình phải gặp cá chúng mua đặt vào thay tiền được chơi dễ bây giờ trong cầm thứ này cầm thứ được tất lây vào huyết thì huyết thì sẽ lấy chỉ vứt lấy vào thật hòa còn thế là bây giờ như xưa sẵn vô tới là sao thà bây giờ được việc chấm thì vô chấm bán một bát bạc thì chẳng biết có đặt chúng mua thắp vẫn chấm bán được đồng Look, Umritrain, the Knum Pratica, with the Bunch of Bang, the Dip Chom, the Knum Cabin Team in Cheney, Taka Jok Jum Bang, the Kai Chenite Fu, a clad high, a Taka Jum Bang, Jim Nunpon Man Town about. That's a little bit of a ແລະយើងកំពុងជួបគាត់យើងពេញឆ្លងហ្នឹងប្រមូលហើយអត់គ្រប់មានបានប្រមាណជាតែជាបាត់ដោនអញ្ចឹងហ្នឹងបានបាត់ដោនជានេះយើងក៏ខំខាងមកខាងកោប្រាទីជាអីអត់គាត់ព្រៃហ្នឹងជាមួយរដ្ឋបាលខេត្តគិរីជ័យអនុញ្ញាតផងដើម្បីឃុំស្រុកហ្នឹងក៏បានរៀបចំជាមួយគ្នាជាមួយយើងជួយយើងថាទីគាត់មានជួយហ្នឹងក៏បានរៀបចំជាកម្មវិធីយើងរៀបពីបាយមកណាទីនោះយើងយកចំបើងរបស់ឆ្លៃទៅជារូបភាពជាផ្ទះសាងសង់ផ្ទះបាទ ទីទីយើងរៀបចំជាគេហៅថាសួនកសិកម្មដើម្បីរៀបចំឲ្យទៅយើងដាំប្លែកប្លុកនៅលើនេះទីបីយើងរៀបចំជាគេហៅថាមានរូបភាពជាប៉មសម្រាប់យើងដើមយើងមានប៉មសម្រាប់យើងស្លឹកមើលទៅតាមសមុទ្រទៅយើងដើម្បីជាសញ្ញោភ្លើងទៅយើងហ្នឹងណាបាទមួយទៀតយើងរៀបចំអំពីគេហៅសួនវងវែងដើម្បីជាប្លង់ការប្រញាប់ប្លង់បញ្ញាសម្រាប់ លោកចាស់នឹងគុំក្មេងបាទអាសួនវិញយើងរៀបចំធំខ្ញុំហាសម៉ែតគុំក្មេងបាទជំនាញប្រាប់ជាបាយអស់ហើយយើងរៀបចំផ្សេងផ្សេងទៀតមួយចំនួនទៀតដែលជួយជួយអញ្ចឹងហើយលោកអ៊ំរិតតែខ្ញុំចង់ឲ្យលោកបញ្ជាក់ឲ្យកាន់តែច្បាស់ថាតើមូលហេតុអ្វីបានជានាំឲ្យមានការបង្កើតពិធីបុណ្យចម្បាំងដ៏ធំមួយនេះតែសំខាន់គោលបំណងនៃការរៀបចំបុណ្យចម្បាំងនេះគឺដើម្បីជួយជួយអញ្ចឹងសំខាន់ពីរអត្តន័យសម្រាប់ជីវិតវប្បធម
ក៏ឡងមកទៀតនេះបងប្អូនជាប្រវត្តិយើងបានពេលជួបស្រូវហើយគាត់ជួយដល់បឹកណាបឹកចោលស្បើងណាឥឡូវយើងបានតែថាយើងរៀបចំយកសម្បើងធ្វើជាវត្ថុធាតុដើមរបស់សម្រាប់រៀបចំដូចយើងរៀបចំមិនអញ្ចឹងដើម្បីបង្ហាញឲ្យបងប្អូនជាប្រវត្តិឲ្យយល់ថាតើអត្ថប្រយោជន៍នៃចម្បើងនេះមានអ្វីខ្លះដើម្បីបង្ហាញជូនបងប្អូនជាប្រវត្តិអំពីកន្លះឆ្នាំកន្លងតើក៏មកបឹកចោលនេះបានន័យថាទីមួយបើសិនគាត់បឹក ចំណងចៅដីនេះក៏អត់ជាជាតែដល់ពេលយើងរសាទឹកចំណងទៅក៏ដល់ពេលយើងឈួរនោះទៅក៏ចំណងមានជាជាតែហើយយើងអាចយកចំណងមកប្រើប្រាស់ឯផ្សេងៗបានចង់ជួយហើយតែសំខាន់យើងចង់ជំរុញការអភិវឌ្ឍវិស័យកសិកម្មដែលចំណងក៏ងងធំទីទីគឺយើងរឿងរសាបរិភពទៅវិញរបស់យើងនៅកាលពីមុនបានលឿនយើងឲ្យទឹកចំណងឲ្យសម្រាប់ពលឆ្នៃទៅសម្រាប់យើងបានធ្វើនេះគឺមុខផ្សេងៗនេះដូចជាធ្វើដាំដំណាំដំណាំអីទៅយើងគឺ យ៉ាងដែរបាទហើយដែរសំខាន់មួយទៀតនោះគឺរដ្ឋបាលខេត្តនេះបានរៀបចំព្រឹត្តិការណ៍ម្លឹងហើយទីដើម្បីទាក់ទាញភ្ញៀវទេសចរផងដែរបាទឲ្យចូលទស្សនាបាទនេះសំខាន់ហើយយើងរៀបចំបុណ្យម្បើនេះគោលបំណងខ្ញុំគឺមានចំណងហើយដែរឲ្យបងប្អូនជាប្រវត្តិយល់អំពីថាអត្រាយោជន៍នៃម្បើនេះមានអ្វីខ្លះបាទលោកអភិបាលរងខេត្តតាពិធីបុណ្យចម្បាំងនេះចាប់ផ្ដើមពីថ្ងៃណាហើយនឹងបញ្ចប់នៅថ្ងៃណាដែរហើយការរៀបចំនេះគ
ແລະយើងបើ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 
lắng đại ban dương được trăm khai thác bốn chục ba mình chắc bốn bốn mang tới tư sản trái mình đây mà thì sao mình đặt ព្រឹត្តិការណ៍ពិធីបុណ្យចម្បាំងរយៈពេលបីថ្ងៃដែលរៀបចំធ្វើឡើងនៅក្នុងខេត្តបន្ទាយមានចេញនេះតើអាជ្ញាធរមូលដ្ឋានមានការរៀបចំសន្និសុខសម្រាប់ធ្នាប់ជូនទៅដល់អ្នកទស្សនាដែលរីករាយលោកអ៊ុំរិទ្ធិបាទបាទយើងមានតាំងពីមុនក៏ដូចជាជាងខ្លះក្រៅពីយើងមានព្រឹត្តិការណ៍បុណ្យចម្បាំងយើងរដ្ឋបាលខេត្តក៏បានរៀបចំជាមានជាសិល្បៈសម្រាប់ដំណរនៅពេលទៀតដែរមានខនសឺតផងមានសិល្បៈល្ខោនផងហើយនឹងការលេងបា
cầm thứ nhất ba thì chậm đàn ông ban này là dùng cả cái nạn cầm cả bọc hết để như này đam cũng xem như là bạc hết mình chụp được hiến rồi mình bày chạy những cái làm cả sản xuất và làm cả thì chậm thì chạy được o mất hay như những ta phải cầm lang chạy mà mình cứ tha cầm lang sản phẩm mình tiếp chuyện chụp lại chỉ mà rồi nhẹ nó làm bày chạy thì sản xuất sản phẩm tiếp chuyện mong muốn chỉ gọi là tiền đồng bạc. ជាសំណួរចុងក្រោយរបស់ខ្ញុំលោកអ៊ុំរិត្រីលោកអាចបានស្មានបានទេចំពោះចំនួនទូលេខដែលបានមកទេសនានៅក្នុងពិធីបុណ្យចម្បាំងដែលចាប់ផ្ដើមពីថ្ងៃទី6ខែកុម្ភៈដល់ដល់ថ្ងៃទី7ខែកុម្ភៈនេះហើយប្រសិនបើពិធីបុណ្យចម្បាំងនេះនៅក្នុងឆ្នាំនេះទទួលបានជោគជ័យតើនៅឆ្នាំក្រោយខាងខេត្តបន្ទាយមានជ័យនឹងរៀបចំពិធីបុណ្យនេះជាថ្មីទៀតដែរឬទេបាទ បាទសូមជម្រាបថាកម្មវិធីបុណ្យចម្បាំងនេះយើងរៀបចំជួបជ័យដូចគ្នានេះ còn mình nuôi trà này hay xung chìm biển đấy tha cầm thịt bông chìm bán đấy nhưng mà việc chăm chút chơi được lắm đấy hay dùng những hàng cá bán sẽ cầm rô là hạ cá dùng môi tìm lại những cô trà một cô rể đó thì dùng rô là việc chăm riêng rồi chăm cầm đò hay chăm một tổ đấy nhưng mà cầm thịt được chăm thông trên cái tiệm bạc mình được chui được không bạn បាទសូមអរគុណចាស់លោកអ៊ុំរិត្រីដែលបានផ្ដល់ព័ត៌មានសម្ភារដល់វិទ្យុ VFM នៅក្នុងនីតិហេតុការណ៍សំខាន់នៅថ្ងៃនេះខ្ញុំសូមជម្រាបជូនប្រិយមិត្តអ្នកស្ដាប់ថាលោកអ៊ុំរិត្រីគឺជាអភិបាលរងខេត្តបន្ទាយមានជ័យនិងជាអ្នករៀបចំនៅព្រឹត្តិការណ៍ពិធីបុណ្យចម្បាំងនៅក្នុងខេត្តបន្ទាយមានជ័យនោះសូមអរគុណនិងសូមគោរពលាលោកអ៊ុំរិត្រីបាទបាទអរគុណបាទបាទលោកនាងទើបតែបានស្ដាប់នីតិហេតុការណ៍សំខាន់ដែលរ
លខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM អូសនសាខ្ញុំមានកម្រងសាងសង់អាគារដ៏ធំនៅម្ដងនេះហងសួយយ៉ាងម៉េចដែរហោះលីអូបងតែអាគារលុតទៅប្រើស៊ីម៉ង់អុកណាហ៎ស៊ីម៉ង់អុកអាស៊ីម៉ង់អុកគង់ណាភិបល្អពីហោស៊ីងគប់ស៊ីម៉ង់អុកស្រួលប្រើសាច់លីបាយហាក់ណែលីអូហឹងវំសំណែងពេលហើយលុយកាក់ទីហោះ
ลีออบมังพกสีเมียกาสังซองลีบอลลือโอเคขยมชื่อยกสีมังโอดฮ่าลีโอน่าเสื้ออวดตับสีมังโอดกุนพิบจนัทนะเล็กมุยบอดเวนชินมุกวิจุขมายอนตราชีดวิโยเอฟเอ็มระเบียบในการดำบรรลัยในเลือดตึกคือมีลักษณะเข้าไปการดำบรรลัยในเลือดใดเขาเขียนนู้ตรองทางการดำบรรลัยในเลือดตึกมันเมียนการปราประจิตกิมินุเตโป้คือดำติดตามทอมจิตสดสัดมันตรำแต่ปนอบรรลัยในเลือดตึกนี้มันเมียนมีรูปหนึ่งสลัดบังก้อเจ็บปัญหาดอนเนบอริพกนุตีจองดังถัดตาการดำบรรลัยเลือดตึกมีลักษณะพิเศษแบบนานุเจ็บบรรทอนิสโอมลุกในเนียงสตาร์เกตสัมผัสระเวียงเลียงทิดาจมูกลูกลงเวสนาได้จินเนจุ่มเนียงภายในกสิกรรมในการดำบรรลัยเลือดตึกในขนมนาทีกสิกรรมด้วยต่อตื่นจุ่มเดือบส่วนลูกลงเวสนาบ้าเป็นยาตัวนิคยมส้มออกกลจราได้อนัญญาตเอานิคยมสมเพียตามตรวจสอบให้นักนงนิติกสิกรรมทั้งไงนี้นิคยมหลักยกกาดำบรรลัยเลยตักหรือก็ไอให้จีบิซาองเลธากาดำประป้อนใบไฮโดรนพลิกลกลองวิสนาจินเนจจำเนินภายในกสิกรรมประป้อนเลยตักนักนงกรมหงกสิทานสุดบรรดาเลยตักไหมหรือก็ไอให้จีบิซาองเลธาไหมไฮโดรฟามให้กรมหงนี้มีนบักเวะบันดอมบันดาลกาดำบันดาลเลือดตักมันตรมตายปนนกรมหนขมายไฮโดรฟัมก็มีนเสบากรรมภายในดำลางรองดำบันดาลเลือดตักในกิหะท่านพจเนียท่านหรือกดดำและกันนะใบบัญชีประกำจะดำจะหลุดลองวิสนามนังเชียนตัดดอประเทศนบดในขนมทั้งไงนี้ในเย่ปิกาดำบันดาลเลือดตักอาชีสำนวนดำบกในขยมจงไอลูกบัญชีปรับไพรหมดบันเตะการดำบันดาลเลือดตักนังการดำบันดาลเลือดใดตามมีนและกันนะขอกเนียยังโดยมันใดใดบาดจำพวกการดำปลายในเลือดปปอนตักให้นั่งในเลือดได้เวียมีแหลกหนักคอกเนียทีมวยที่ยังดำยศที่การดำปลายในเลือดปปอนตักคือยังอัดบันไดทายยังมีการสืบซ้อมตักบันไดทายยังมีปปอนตักมีปอนบันไดทายยังเรียบช้อนก็ยังมีอ่างตบตักมวยถึงแม้ปบมตักนั่งล่างมาเลือดรองปลายบ่อยรอมาวิโฮโจตะนงนังเวงจังบันไดทาตักได้ยังปลานั่นคือเวียอับเงินบัดบองเลยไอจุ่มปูเหรอการดำปลายในเลือดได้บันไดทาเยชุนยังกดดำในเลือดได้จังก็เถื่อการสอยตักเดียร์กดเมียนได้ดมหุ่มกะลาฮัดไอจังได้กดดำจังก็เถื่อการสอยตักเรียนรัวง่ายติดรักง่ายนั่งเวงเยจังได้จังบันไดทาตักนั่งเปลี่ยนกดสอยตักวิโฮโจนงได้ไอหยาบเงินบันตลอดมาเป็นเดชถ้าได้ไล่การดำปลายในเลือดแบบปอนตักบางยังคือตรงนั้นคือยังอาวียบเงินบัตรบางแต่นาได้บันในทาวีโคโจลางโจลางนี่จีละจีบข้อเนี่ยเรื่องการดำปลายในเลยปปอนก็คือนั่งการดำปลายในเลยปปอนใดจ้ะจังการดำบันไลเลตตรงนั้นคือไอ้ปอดสระประโยชน์เอาไว้คลาตดอลเนี่ยดำนั่งหรือก่อนเนี่ยบริโภคจะดำตัวการดำปลายปปอนตรงนี้เปลี่ยนใจพิจารณาตัวประเภทปลายสกัดเทียบโดยการการดำระบอยเยอะคือยื่นเมียนกาโฮมฟอร์ดมีเจ็ดบันในทางอัดเมนสัตว์อัดโจเลยในขนมกลายการสถานบางย้อมคือรองบางย้อมมวยมวยเมียนแบบพวกปีใดผมมวยตัดจังยื่นเรียบจอมในรองนั่นคือสัตว์ใดใครนั่งสนาวให้ยื่นเมียนใบยื่นเมียนพลัสก็จะปวดจุ่มเวงบันในทางสัตว์อัดได้เวียดเมียนบานโจเลยคือไอ้ปากพอดอปลายบางยังดิเดี๋ยวจนได้กดดำปลายในเลือดได้กดดำในเวียนหาจังจังวิอาจมีนสัตว์อัดในเซียจังเปดมีนปังหาในการล้างเดี๋ยวจนยังจุ่มเรือบกดกดถือกาน้ำปูน้ำกินมีปูแล้วน้ำใบบังจะเรือปลายบกดน้ำใบจุกสกัดการเรียบบาดปีสัตว์อัดในนั่งเองจังไอ้บ้านปลายในดำในได้เวียบชมมุกเต็นงอาทนำโพได้ยืนบังในเลือดปลายหายวิรินในซอแล้วในจวบหลับจวบดำนั่งเด็กเปียกวัดดอกเยื่อมาลุ่นในเลือดทิพย์แท้เยื่อจนกวดติงยำเต้เวียช่วยตาพอสกปรกจังบ้านในทางการดำบันไดเลยตั้งนั่งคืออัดมินปราจิตกิมิเตบ้านอัดมินปราเตทนำโพอาทนำสำลับสำลับนั่งคือยืนอัดปราเตบ้านนั่นแหละคือข้อปีการดำในเลือดใดจ้ะดูชนิดนี้ขยมจังไอลงในเย่ปีระเบียบในการดำปลายเลยตักตายมาดองดำใบใจจุนไปเหมือนแอสดับนังบองโอนประจิกาสิกอตังปีจำนวนจับปลาดำระหดตัวบานพลบ้านยังสมเรียกว่าปีการดำปลายเลยปปอนทับปีมุ้ยคือการประดอกก่อนปีการยังประดอกขอดนะ
chẳng đặc biệt bản đo con nơi chấm cua bản lái nơi lơ bà con tất vì miền tây tây bắc hết dương nga bản đo viết đạn nơi khnông etong dương tôn nắng dương nga đạn khoap con bản lái bây dương đạn nơi khnông etong nắng hái dương bằng tất rồi viết xa mà dương khoap viết chết mùi tiết dương nga bản đo đạn nơi khnông chance nào dương nga chỉ mùi nâng cả đạn chút mọt đó dương giờ cái đạn mà mình đạn được chạm nào hết dương bắn chắc rồi chụp cái đạn chụp một nắng hơi dương đặt tân chân ở bên này xăm tít tít dương gì côn khỏa bởi dương giờ mà rồi này lên nắng hết dương khỏa bây giờ chân được cái này chấn dương khỏa vì ngay từ bay ngay côn bật lại bởi dương bị chặt đam đòi chấn vì chặt đam đó vì núi dương lên khỏa vì ở bên này ta vì đó anh chân dương thời giờ con và lại bao giờ nắng giờ mình đã việc thử từ lưỡi tháng ấy rồi lo mau phơ tới vậy nắng ai thử mà mau ngay tới làm bay rồi vừa đẹp mấy dùm vô dân phơ ai việc thử từ lưỡi nắng tại chia ban bay ngay từ buôn ngay tiếp con nó bị chập đam thùng chẳng dân ai chập bà dương đạn lên lưỡi phóng bởi dương đạn là lưỡi phóng chẳng bờ khoạp nắng cô nắng dương đạn là hạt ngay đạn ta coi vì lấy cái phong nắng đã vì chào lo tới cái rồi mẹ bởi dương đó nên lư chan nó dương chặt cô nông mùi má mà đạn nông cái phong bình chẳng vì vì mình là cái nạp tì giang khó khăn đi đó mà dương hạt ngay ở bàn dạp phí được bây ngay tiết đâm bây ôi cô nắng vì xòm nâng tử lửa bốn nông dương giờ ta đạn cái làng châu nông thanh và dương đam rồi từ tòa mới bị dương đam hỏi dương ôi vì thời tất mà này than làng lừa của phu anh bao dương ôi vì thời tất ban mà thầy buôn mau mà này than mười tháng ấy từ tòa mới ban dương đã ở xa thiện chấm châu hay xa thiện chấm nước dương đã từ bốn dương đã cái hai ở nhiêu tiền e chứ dương đã nhiêu tiền e châu từ tòa tốt mất buôn mang cái bánh dương đặc biệt anh ấy chỉ là anh em trai gì đấy nên không cần làm phải là được quan tâm lượng long vista ta sẽ thêm chấm nắng cứ ai ba bò từ đó sẽ có thêm nạp bảo hiểm phổ đại ta thiệt nít nhiều tiền này đi nít thì tam phát đi chia smart thiệt tin mì và cái phù hợp thiệt tin mì nít cái hai phù ba trái riêng để về cứ chia về đôi chờ nhiều tiền nít biên đôi chia tốt phosphor magnesium potassium ai mong cái này nâng chấn là một phép đó nó vì ở miền Papua đó sốc một phép bao dương ấy vì chân mua chỉ muốn quạt về đại dương vậy thay kim mi quạt ngọn quạt vì chấn có thay ao đại kim mi cứ vì Papua sốc một phép ai kim mi đại quạt vậy sầm đại nó cứ là một phép năm pô bánh lạp sầm lạp á nâng ngày hay bây giờ nhóm bạc về biển quật ngò là bây dương thì vô này nôm quật chẳng tới bàn quật bạc chẳng ngò lắm. Lục Long Vết Na ở trong quốc ca thả rẽ xa bần lai vinh. Bà ta bà chạy kể tế ta trời thật bộ nền mặt đất. Đảm bây ở bần lai nâng miên xạ phiếp lõ. Ở rư có ai chi phát bi sát lạc xì chạy đàm. Bà ta bà nơi cái lãnh nhóm miên ở mặt sân của nhà bò. Mới cái hai thà PH. Nhà bò ta phải nâng mùi tiết ở y xí. Cầm rập bò cầm rập xa thiên châm rồi nhập lại nó mùi đuối của bà lại tầng đó vì thời ca cầm rập xa thiên châm khó khăn nìa rồi lát thời ca phênh khách na phê chỉ nhắn với thời ca phênh chẳng lưu lại những nhóm miền mật sân nắng của lâm láng nhóm miền bọc lập bao nhóm nè chỉ nên ca tam phát mùi mùi nắng nè nơi mưa ca khó thở khăn bà lại phênh nè thời ca mưa khăn sức khăn lấy xa thiên châm chẳng của lâm láng quát đào vọt chẳng được phê bài khóa cứ thèm vì dân thời ca thèm về nằm bơi với cướp ai bảo viên lớn vì ở chụp phản nhà hai tầm khán sai đặc biệt khóa ADP ca mơ tập vui lại dân chọn lại vì thông thoát ló từ tam từng ngôn này dân chọn bán cứ dân thời ca mơ thai toàn tập vui tất tất hay năng là xa thiện chấm nắng tầm khán vui lại ca na viên nơi tốt chân ca sụp tập bao vía cứ mình cầm rạch tạch đài chân ca na viên thông tạch nên là tất của việc thời ca lươn chấm như thời ca mơ tất thời ca than ta thiện châm ấy to mà tiết lầm láng thì bộc lực bao nhóm cứ nhóm ao quật đà mơ nơi tam rưỡng bà bay bà coi mơ khai
miền sạt lát miền mềm đá ở châu là chạy đà nó dừng dừng ngặt đắng á trắng từ làm láng quật quật đà mờ hay từ là như tại mong buồn này nắng quật đà mờ một đòn tiệt trắng một tia ho thà bờ chạy đà từ miền châu lấy viêm viên từ cơ miền đây nơi không lại và dưỡng trắng dừng thở độ ạt đà là miền từ cơ tí nó cứ độ chào tại một đòn từ dừng ngặt miền pratnam prai bang viên là về cứ dừng độ chào lục long bên nát chia sầm núa trong rau ta lộ miền xa với mình tham từ bởi mình đã sắp sẽ tôn tình nâng cao đam mình lại lời tặng này. Bạn chị chung khó nhóm xung nồm phớ và bông phôn chị chung dương đã ngó chọn đăng chọn che chọn vô bị ca đam bằng lại nơi lưu bởi phôn tất à cho xung mua cho riêng nơi khang cạc tham bởi nhóm nơi khang chương ai chị ca đốn. Ây chị tí nhóm chọn lại bông phôn đó chấp rầm hay nghĩa mà pra lại bao nhiêu năm nông sọc lên tuổi nhưng mà đang thà rồi ngay lại bao nhiêu năm dương đom cho mập thì khăng nạc là thế thì cái đầm nó đang trên mình bị chạy thì dạng mấy nó dương ngập đằng này hay chuồn cá lại tam đại nhân được kết khởi được từ chân chỗ nam chân chỗ ấy lại mau chó này đôi giằng lắc đôi giấy chuồn cá mau chẳng khởi đã ló được từ về tới dẹp được không là lúa giờ này mấy nhâm chuột to lắm đó, hình dáng nhâm trăng này, mà prà lại bao nhiêu là nông trọc, bà bông phồn trăng đằng trăng ấy ai mà riêng mà tất cả thì vẽ đam lại nơi lửa phồn tất nơi cả than xuân mà lại được tất bậc nhâm nơi khang cà đồng. Chà, sốm ở con lực long với snap đại ban phật đòi kết sấm phết được nông thay đi. Đạt ba sốm ở con. បាទប្រិយមិត្តទើបតបានស្ដាប់នាទីកសិកម្មរៀបចំជូនដោយលៀងធីតាស្ដីពីសារៈប្រយោជន៍នៃការដាំបន្លែនៅលើប្រព័ន្ធទឹកប្រតិការនយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ វ៉ាវស៊ីម៉ង់អូតរឡប់មកវិញជាមួយនឹងជំនួយការធំជាងមុនសម្រាប់អាសនៈជនស្នេហ៍ទឹកប្រាក់ភ្លាមៗរៀងរាល់ខែចាប់រង្វាន់ម៉ូតូ Honda ទូរទស្សន៍ទូរស័ព្ទដៃនិងស្រាបៀកកម្ពុជាទិញស៊ីម៉ង់អូតស៊ីម៉ង់អូតមកប្រាំបើឡើងទៅថ្ងៃនេះទទួលបានឆ្នោតសម្រាប់កោនិងឈ្នះលុយសុទ្ធភ្លាមៗ1000រៀលឬ2000រៀលនិងពាក្យអរគុណអាចផ្ញើចូលរួមចាប់រង្វាន់រៀងរាល់ខែ កម្មវិធីបោះជំរំអន្តរជាតិប្រចាំឆ្នាំ2015បានបិទបញ្ចប់ហើយនៅល្ងាចថ្ងៃទី7កុម្ភៈនេះកម្មវិធីបោះជំរំនេះគឺមានរយៈពេល4ថ្ងៃហើយការរៀបចំព្រឹត្តិការណ៍នេះគឺធ្វើនៅវិទ្យាស្ថានតិចណូរាជធានីភ្នំពេញយុវជនកម្ពុជាដែលបានចូលរួមនៅក្នុងកម្មវិធីនេះបានសម្ដែងការពេញចិត្តចំពោះការរៀបចំព្រឹត្តិការណ៍បោះជំរំនេះឡើងដោយពួកគេបានអះអាងថាមានការអញ្ជើញវាគ្មិនដែលមានបទពិសោធន៍ចំណេះដឹងល្អៗដើម្បីចែករំលែកទៅ
bên chợ thà cá chua rôm thưa bơ ao dù bị chôn miên từ một chất lược luôn ấy nâng khai chân nhẹ đặc nòm kế nơi thứ ngày anh à cột bạn đam mê bạn chụp bắp pipo đam mê này bận thám chia bận to xôm sạ đạp bạt yoga ở đây trong làng đại ám tạ đôi to tử នេះជាសម្លេងផ្ទះដៃយ៉ាងកងរំពងនិងសកម្មភាពចូលរួមដ៏រស់រវើករបស់យុវជនយុវនារីសិស្សនិស្សិតដែលបានមកចូលរួមក្នុងកម្មវិធីបោះជំរំអន្តរជាតិប្រចាំឆ្នាំ2015នៅវិទ្យាស្ថានតិចណូរាជធានីភ្នំពេញកម្មវិធីបោះជំរំនេះបានចាប់ផ្ដើមពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2015មកដល់ថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃការបញ្ចប់កម្មវិធីទាំងមូលផងដែរលោកលីឆេង ទីប្រឹក្សាអមទីស្តីការគណៈរដ្ឋមន្ត្រីនិងជាសកលវិទ្យាធិការនៃវិទ្យាស្ថានបែលជីអន្តរជាតិ
bàn ảnh chương chi việc khẩm mân kết tử dụ, nô khôn nông cam vị thí bò chùm rùm ổn trạ chiết trong cõi ní, bàn miên bà xa thà, cả riêng chôm bà bật tâu cả bò chùm rùm ổn trạ chiết nô Campuchia, rồi dạ bê bôn thang ngay, cứ tụt tuôn bàn cả chạp bà rõm dàng khăn bì dụ bà chùn. Cam vị thí đô bò dư, bàn đồng nà ca, ổn dạ bê bôn thang ngay cả lò mà hỏi. เออบุญไงจงเคยทำเรื่องประจำที่ต้องรอนะสำหรับการที่เวิร์ลเทมที่เรียกร้องนั้นนี้จะเรื่องที่ตามมาแต่การที่ยืนใจจะต่อรุกตัวปีที่เวิร์ลเทมก็รุกที่อันตรายที่นี้ทำให้เอาทุกคนต้องป้องกันตัวรูปป้องกันที่อันตรายจิตกรมที่หายขาดเวิร์ลอินรุกนะเวิร์ลอินรุกให้ปานทักคนต้องทำชูนเอาสายที่นักนอมสายที่ นักนอมบอลอสำรับแต่ยึดสะท้อนกระท้อนออกผู้สำรับอนาคตในกัมพูชีระบอบยืนยูบไตเมียนเรียงโพสต์โลนมกปีวิจิตรสารพิศาบอร์เต้คือกัญญาส่วงจันทิดานิยัยขนงอารมณ์สบายรีเดธาเนียงเป็นเจ็ดในเรียบจอมกัมพูชีนี้ได้บานอันเชิญเวียขมันดามีนบอบปิศาจจำแนกดังลอลอมกใจรุมไรดอลเนจโจรวม เวียดนามใหญ่นั้นใหญ่ขนาดเมียนถามยาวใจไงจีมวยก่อนใหญ่ปีมาซาเตอร์เฮียทางเมียนเธอส่วนใหญ่บรรเจอบ้านมาซาเตอร์เฮียมังเมาส์ไทยติดปีกันใหญ่ปีกาสลากันเล็กไม่ก็หอมแต่ต่อมาคือทางปกทางทะเลนั่นก่อนใหญ่ปีลูกไก่ในจัดมันเขาเคลียร์ประมาณได้ยุบจุนหะเจนตรีแมนบานบางไฮชันเตะยางมุมมุดท้า ประสันบามีนชนามกรอยกรอยติดรูปโลกจังออยู่วิจุนกัมพูชีมกโจรวมไปบานจรานกอกอปรุธากาโจรวมทัวร์ออยู่วิจุนเมียนตุ่มนกจัดเลือกลุนไอ้นังไอ้คลายจินเนตดักนอมเกย์ตัดไงอนาคตถึงเพื่อบอลยังมีมุกท่าแต่จากกรรมที่นี้เกี่ยวกับที่เดลออจึงยังถึงคำท่าจังถึงคำท่าจังไอ้เมียนในสัตว์มาจรานจริงๆนั่งเดียดไอ้ดอกใบปอนเนี่ยยังเต้ยคือออมอยู่แนวกรรมที่นั่งบุ้ย ต้นนี้จะโจรงการจ้างกันแต่ละอ๋อบุ๋ยจะได้มาอันนี้คือไอ้ไฟน์โยเซ็งเซ็งเหมือนกรอนแต่บาปทอแต่จนไอ้เมียนแต่ปนังบาปทอหรือเวียงนี่จะเซ็งเซ็งแต่ปนังไอ้คือเรียนตีหลบตีจัดจนไอ้จะบ้าหล่อแต่จัดนั้นในมกเตยอาจจะยังเชื่อมกเตยอาจจะนอนเก็บบ้านให้ก็อาจดอกสไลด์ปัญหาเซ็งเซ็งแต่เมียนต้องจัดยังพอแน่คล้ายขนมปีที่บอยจุ่มรุมนู่โลกไตรโรยสุจิต สมาชิกคณะกรรมการกันดาลระบอบสหเพียบสหปวนยุวชนกัมพูชีบ้านมีนประสาทากรอยปียุวชนบ้านโจรวมกรรมวิธีบอยจมรมอันตรายจิตระยะเปลี่ยนบุญทั้งไงรวยหายหนุลูกไตรมีนก็ได้สังคมท้ายุวชนมีนตุ่มนกจัดเลือกลุนไอ้ขปูจึงมุนมีนตุ่มนกจัดขปูจึงมุนโดยซาเตนเรียบจอมกรรมวิธีบ้านอันเชิญวีขมันได้มีนจมเนียงนังบอดปีซาวจมแดดดังขปูมีนสมัติเพียบขนองกาปัญญุลเพื่ออายุวชนมีนตุ่มนกจัด แนวริชัมการที่บอลจุ่มรุมอันตรายชีวิตนี้ก็บ้านเชื่อเพียงมันรอจีจราจะเพียงมันรอจีจรานุ่มหมดเพื่อบอลหางหรือก็เพื่อบอลซันเดียแต่แกะต้องจมูกหนึ่งบอลปิดเสาหรือก็บอลปิดเสากลางีบอลปิดเสาชีวิตหรือก็บอลปิดเสาตู้เตอร์หรือบางคนจะให้แต่งนี้นั่นคือหนึ่งตอนเอาเชียร์จีการท่าจีการพัดดอจุ่มในวิจิตรมวยบรรทายแต่เอาอยู่วิจิตรยืนให้บอลเชื่อเจ้าท่าตั้งแต่อยู่วิจิตรกองวิจิตรยืนปกป้องมีนสมาร์ตได้มีนชันเตะมีนจุ่มในวิจิตรครุกร สำหรับจะให้ที่บ่มเน้นระบบก้อนนะจ๊ะปัจจัยยื่นองค์ตระยูธาการศึกษาเรียนโซนนั่งเหมือนเงียบไงนะเป็นจอบเต้โดยเฉพาะยื่นเนื้อแต่งตอนเรียนปีมวยไทยเตอร์มวยไทยดำใบกาบวัดคลุ้นไอต่อไอซอเป้จมวยอัลซอนสติการแต่ยื่นกับปงแต่ชูปฏิเดนักนองเป้ปัจจุบันไม่ได้การวิธีบอยจมรมนี้ตระบาลบังการล่างดอยองกาหมวยได้มีนชมุท้าองกาสมปวนยุบวิจุนอันตรายจิต คือจีองกาเหมือนแมนสวายโรคประจำนั้นมีนตีสนาการโนซาธิรณารอดโกเรได้มีนสาขาโนแปดสปรติตูเตียงจุ่มเวงปิภพโลกโกดบ่มน่องในกาบังการการวิธีบอยจุ่มรุมนี้คือดำใบอาภีวัตยุวิจุนออยคลายจินเนดักน้อมโนทงไงอนาคตองกาสมปวนยุวิจุนอันตรายจิตตระบาลตัวตัวสกอลหนึ่งตัวตัวเป็นรางวัลจีจรานปีรอดทาปีบาลสหกุมอันตรายจิตหนึ่งวิสัยสาธิรณะ บาดบาดโยกะได้ระดับจำจุนได้อัมตะสไดปียุวิชนกัมพูชีเป็นจัดการประจำประกาศบาดจมรมอันตรายประจำชนามปีปอนด์ประปรามในปีนี้จับใต้ปนเนปอดดมินโรฮะบ้านโลมีนักนุ่งวัดสิวขมายอันตรายจิตวิโยเอฟเอ็มวัดดมินระบอกขยมดำใบมนุษย์กรุบขณีขยมตายเมียนวัดดมินขนมสักการบพิบมนุษย์สะทอ
nhom cứ tắc pi sa quân đập hiệp ao răng ao răng cứ chỉ tắc pi sa đại miên quân đập hiệp ao răng cứ chỉ chấm rớt đó bờ sa đập bay sọc hiệp nâng à rầm sọt lăng rì chấm mùi ao răng cướp vây cướp tì cân lại nâng cướp pê về lì pi sa tắc bờ sọt ao răng rùm cầm lăng khnì đập bay mình nút sọt ដោយសារកម្មវិធីព័ត៌មានរបស់វិទ្យុវិយោបានខិតជិតមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមសង្ខេបជូនព័ត៌មានសំខាន់ៗឡើងវិញព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះបាទបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជក្រឹត្យលុបឈ្មោះលោកកឹមម៉ារិនថាអតីតឧត្តមសេនីយ៍ទ័ពកាយ២ចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទហើយលោកកឹមម៉ារិនថា ដែលជានាយទាហានជន់ខ្ពស់នៃកងយុទ្ធពលខេមរភូមិន្ទត្រូវបានគេដឹងថាជាប់ចោទពីបទសម្លាប់ប្រពន្ធនិងកូនស្រីចុងរបស់ខ្លួនកាលពីដើមឆ្នាំ2005កន្លងទៅនេះយោងតាមសារព័ត៌មាន Channel New Asia ចេញផ្សាយនៅថ្ងៃអាទិត្យទី8កុម្ភៈបានគេដឹងថាក្រុមអ្នកជំនាញបានរកឃើញសាកសពធ្លាក់សាកសពធ្លាក់យន្តហោះ Train Asia 5នាក់បន្ថែមទៀតហើយគូបញ្ជាក់ថាកាលពីថ្ងៃសុក្រក្រុមអ្នកជំនាញបានបញ្ជាក់ថាអ្នកស្លាប់ដោយសារការធ្លាក់យន
ក្រោយពីមានហេតុការណ៍បាញ់ប្រហារមួយបានកើតឡើងកាលពីថ្ងៃទី7កុម្ភៈនៅក្នុងផ្ទះមួយនៅភាគខាងលិចនៃរដ្ឋអាឡង់តាសហរដ្ឋអាមេរិក នេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានឆាណែលយូអេសៀចេញផ្សាយនៅថ្ងៃទី8ខែកុម្ភៈក្រោយពីបាញ់សម្លាប់ជនរងគ្រោះរួចបរិសុទ្ធដែលជាក្មេងកំភ្លើងបានបាញ់សម្លាប់ខ្លួនឯងជាក្រោយបើតាមប៉ូលីសក្នុងតំបន់បានរាយការណ៍ថាជនរងគ្រោះនៅក្នុងហេតុការណ៍បាញ់ប្រហារមានអាយុចន្លោះពី7ដល់មនុស្សពេញវ័យហើយជនរងគ្រោះទំនងជាក្រុមគ្រួសារតែមួយផងដែរប៉ូលីសដដែលបានបន្តថាមុនផ្ទុះអាវុធគេបានលឺសម្លេងឆ្លុះប្រកែកគ្នាន
กาลเทศะนาวิทยุวิโย FM ในแต่ปรอปอดมินจูนลูกเนี่ยการวิธีปฎิมีนระบบวัตถุวิโยไอฟ้ามรยาเป็นไม่มากบานบอกดอลตีบรรจับหายนิ่งขยมสมอกุลจะปูแผลกระไดเพียบระบบอลูนเนียงในขนมกาตามดันสตับยังติงต้นในกับสายระบบยิงขยมสมมาเจธากราวปีกาสตับตามระลงเทิดกะลงเนื้อกาสมัยโรคปฎิมีนบรรทายตามระยาเกี่ยหัตมปอระบบยิงขยมได้มีอาศัยยทาน www.vayofm.com ขณะนี้นิ่งขยมอ้นสกล้านึงเป็นเพย์รวมเตียงสหกรในการวิธีปฎิมีนต่างอ้อสมอกุลนึงสมจุบเรียบเรีย กรรมวิธีปอดมีนอัปทามดอยทีมองโอนมีมัธยาบัญจักษ์ที่กุณภีปิศาตักบอร์สดเอารัลร่วมกำลังคณีนำใบบรรณุสะทออีซีคอมจิบไนท์มุยในสหกรมรบแน่